ជា ផ្លូវ ការ លោក ពូទីន ប្រធានាធិបតី រុស្ស៊ី អញ្ជើញ ទៅ ប្រទេស អ៊ីរ៉ង់ ក្នុង ក្រប ខ័ណ្ឌ នៃ ជំនួប កំពូល ត្រីភាគី អ៊ីរ៉ង់ រុស្ស៊ី និង ទួរគី ក៏ ប៉ុន្តែ ជំនួប ត្រីភាគី ជា ឱកាស រឹត ចំណង ទ្វេភាគី រុស្ស៊ី និង អ៊ីរ៉ង់ យ៉ាង ច្បាស់ ក្រឡែត ប្រធានាធិបតី រុស្ស៊ី និង អគ្គនាយកឧបនាយក អ៊ីរ៉ង់ អាយ៉ាតូឡា អាលី ខាមីណៃ បាន បញ្ជាក់ រួម គ្នា អំពី ភាព ចាំបាច់ នៃ ការ ពង្រឹងកិច្ច សហប្រតិបត្តិការ សេដ្ឋកិច្ច និង យោធា សម្រាប់ អនាគត ដ៏ យូរ អង្វែង ដែល ប្រទេស ទាំង ពីរ អាច ទាញ ប្រយោជន៍ បាន ជា លទ្ធផល មូស្គូ និង តេអ៊ីរ៉ង់ បាន ពង្រឹង ទំនាក់ទំនង យោធា ពី ព្រោះ រុស្ស៊ី សម្រាប់ ទិញ ដ្រូន ប្រយុទ្ធ របស់ អ៊ីរ៉ង់ ក្នុង ផ្នែក សេដ្ឋកិច្ច រុស្ស៊ី និង អ៊ីរ៉ង់ បាន ចុះ ហត្ថលេខា លើ កិច្ច ព្រមព្រៀង ជា គោលការណ៍ តម្លៃ $40,000 ធ្វើ វិនិយោគ រុស្ស៊ី នៅ អ៊ីរ៉ង់ លើ វិស័យ ប្រេង និង ឧស្ម័ន នេះ បើ តាម សេចក្តី ថ្លែងការណ៍ របស់ អគ្គនាយកឧបនាយក អ៊ីរ៉ង់ អាយ៉ាតូឡា ខាមេណៃ ដដែល បាន ពង្រឹង ការ វិនិយោគ ប្រេង និង ឧស្ម័ន នៅ អ៊ីរ៉ង់ លោក ពូទីន បាន ឆ្លៀត បកស្រាយ រឿង ក្រុម ហ៊ុន ប្រេង រុស្ស៊ី Gazprom កាត់ បន្ថយ ជា គំហុក ការ ផ្គត់ផ្គង់ ហ្គាស ដល់ អឺរ៉ុប ចំនួន 60% ក្រោម ហេតុផល ថា មាន បញ្ហា បន្ទាន់ ខ្វះ គ្រឿង បន្លាស់ បើ តាម លោក ពូទីន Gazprom កំពុង តែ រង ចាំ គ្រឿង បន្លាស់ មក ពី កាណាដា ក្រុមហ៊ុន ត្រៀម តែ បោក ឧស្ម័ន ដើម្បី ឆ្លើយតប ទៅ នឹង សេចក្តី ត្រូវការ ដ៏ ចាំបាច់ ទេ ក៏ ប៉ុន្តែ ក្រុម បច្ចាមលោក ជួប ការ លំបាក មក ពី ពួក គេ ដាក់ ទណ្ឌកម្ម ប្រឆាំង នឹង រុស្ស៊ី និង បិទ បណ្ដាញ ផ្គត់ផ្គង់ ប្រេង ឥន្ធនៈ នេះ គឺជា ការ អះអាង របស់ លោក ពូទីន ពី ទី ក្រុង តេហេរ៉ង់ ជា ចុង ក្រោយ ជំនួប ត្រីភាគី នៅ អ៊ីរ៉ង់ បាន បង្ខិត រុស្ស៊ី និង ទួរគី ឲ្យ ខិត ចូល គ្នា កាន់ តែ គៀក ដែរ បើ ទោះ បី នៅ មាន ការ ខ្វែង គំនិត គ្នា ច្រើន មែន តែ លោក ពូទីន យល់ ថា ជំនួប ត្រីភាគី មាន លក្ខណៈ ស្ថាបនា ដែល ត្រូវ តែ បន្ត មាន ជំនួប ទម្រង់ នេះ និង បាន អញ្ជើញ ដៃគូ ទៅ ជួបជុំ គ្នា ទៀត នៅ ដំណើរ ឆ្នាំ នៅ មូស្គូ Don't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and all the